จุงเรียบสู้ในต่างออกนี้ไงนี้ยังมาเรียนเมรียนทำไมมุ่ยเตี้ย How to use adverb in the sentences part 34 again How to use adverb in the sentences part 34รบีบปราคุณกิริยาหรือกิริยาศัพท์กิริยาวิเศษขนมประโยคจงปิดท่า adverb นี่ปลายจิกมาเยื่องท่าคุณกิริยาหรือก็กิริยาวิเศษคือในแต่มุ่ยเตี้ยบันส่งมันต่อเตี้ย The sentences ปลายท่าประโยคจงตาประโยคอย่างไรบ้างมุ่ยThis boy is writing carefully. Yeah, again. This boy is writing carefully. ប្រែទាំងអស់គ្នាមើល គេប្រែថា ក្មេងប្រុសនេះកំពុងសរសេរយ៉ាងប្រុងប្រយ័ត្ន តើមួយណាជាពាក្យ គុណកិរិយាបាទ គឺ carefully. Okay. Understand adverb.Okay, continue. Two. That girl is walking quickly. Again. That girl is walking quickly. ប្រែទាំងអស់គ្នាប្រែថាក្មេងស្រីនោះកំពុងដើរយ៉ាងលឿនតើមួយណាជាពាក្យដែលជា adverb គុណកិរិយាឬកិរិយាវិសេសគឺ quickly ប្រែថាយ៉ាងលឿនអូខេទី3 We will go to London soon. We will go to London soon. ប្រែថាយើងនឹងទៅទីក្រុងឡុងដុងក្នុងពេលឆាប់ៗនេះ ពាក្យណាជា adverb គឺ soon. Okay. ជាឲ្យ go. 4They fought against the enemy's railways. They fought against the enemy's railways. ប្រែថាពួកគេតស៊ូប្រយុទ្ធប្រឆាំងនឹងសត្រូវយ៉ាងក្លាហានជួយយើងសង្កេតមើលតើគ្នាតើពាក្យណាជាគុណកិរិយាគឺ railways. Railways ប្រែថាយ៉ាងក្លាហានអូខេContinue. 5. He made the table yesterday. He made the table yesterday. ប្រែថាគាត់ធ្វើតុកាលពីម្សិលមិញចុងកន្លែងណាជា adverb yesterday កាលពីម្សិលមិញជា adverb ជាឲ្យធ្វើនេះធ្វើការធ្វើការពិសោធន៍មិញអូខេបន្តទៀត6 The police chases the thieves bravely The police chases the thieves bravely ប្រែថាប៉ូលីសរត់ដេញចាប់ចោរយ៉ាងក្លាហានតើពាក្យណាជាគុណកិរិយា adverb bravely បាទយ៉ាងក្លាហានអូខេបន្តទៀត 7 The bird sing sweetly The bird sing sweetly ប្រែថាបក្សីទាំងនោះច្រៀងយ៉ាងពីរោះតើពាក្យណាដែលបញ្ជាក់ឲ្យច្រៀងគឺនេះ sweetly បាទនេះជា adverb គុណកិរិយាយ៉ាងពីរោះបន្តទៀត8 The man spoke slowly. The man spoke slowly. Okay. ប្រែថាបរោះនោះបាននិយាយយ៉ាងយឺតយឺតពាក្យនេះប្រែថាយ៉ាងយឺតយឺតជាពាក្យ adverb កិរិយាពិសេស Okay. ជាឲ្យនិយាយនិយាយយ៉ាងម៉េចនិយាយយឺតយឺតទី9 That boy wrote his exercise badly. That boy wrote his exercise badly ប្រែថា
ក្មេងប្រុសនោះបានសរសេរលំហាត់របស់គាត់យ៉ាងអាក្រក់ឬក៏សរសេរយ៉ាងមិនល្អណាចុង badly វាថាយ៉ាងអាក្រក់វាជា adverb បាទគេយកសរសេរតទៀតទី10នេះ every soldier fought bravely every soldier fought bravelyប្រែថាទីហ៊ានគ្រប់គ្នាប្រយុទ្ធយ៉ាងក្លាហាន bravely នេះជា adverb បាទប្រែថាយ៉ាងក្លាហានតទៅទៀត11 why did you go there why did you go there ប្រែថាហេតុអ្វីអ្នកទៅទីនោះនេះជា adverb ដែរ there okay he live here he live hereប្រែថាគាត់រស់នៅទីនេះគាត់នេះហេតុអីថែមអេសសាប្រើជាមួយវិធាន he see នេះបាទ he live here ដែល here នេះទីនេះគឺជា adverb បន្តទៀត13 Sarai work well today Sarai work well today ប្រែថាលោកសារាយធ្វើការបានល្អណាស់ថ្ងៃនេះបាទមិនថាសប្តាហ៍ថ្ងៃគាត់ខំធ្វើការបានល្អចុងនេះ today នេះក៏ជា adverb ដែរគេយ៉ាពិសេសឬក៏គេហៅថាគុណគេយ៉ាបាទ14 you must go there tomorrow you must go there tomorrow ប្រែថាអ្នកត្រូវតែទៅទីនោះនៅថ្ងៃស្អែកអញ្ចឹងកន្លែងណាជា adverb នេះ there okayThe school team play well. The school team play well. ប្រែថាក្រុមសាលាលេងបានល្អ Well នេះក៏ជាគុណកិរិយាឬក៏កិរិយាផ្សេងដែរ Okay. បន្តទៀត 16. The door opened slowly and the king walked in quickly.The door opened slowly and the king walked in quickly. ប្រែថាទ្វារបើកចេញយ៉ាងយឺតៗហើយព្រះរាជាយាងចូលមកយ៉ាងលឿនបាទយ៉ាងឆាប់បំផុតឬក៏យ៉ាងលឿនអូខេអញ្ចឹងនេះ slowly នេះក៏ជា adverb ហើយ quickly ក៏ជា adverbសត្វជាគេជាសពសេះអូខេបន្តទៀត17 they play the badminton merrily they play the badminton merrily ប្រែថាពួកគេលេងសីយ៉ាងសប្បាយរីករាយ badminton នេះសីហើយ merrily ប្រែថាយ៉ាងសប្បាយរីករាយវាថាវាជា adverbโอเคต่อទៀត18 she speak english quickly she speak english quickly ប្រែថានាងនិយាយអង់គ្លេសយ៉ាងលឿនបាទនេះ quickly ជា adverb 3 បន្ទាប់ពីមានប្រយោគជាច្រើនឥឡូវនេះយើងមកសិក្សា vocabulary ពាក្យសព្ទបាទស្វែងយល់ពាក្យសព្ទរបស់គ្នាពាក្យដែលយើងត្រូវគូយល់ដឹងនិងចេះរបស់គ្នាដើម្បីពង្រឹងនៅចំណេះដឹងសមត្ថភាពរបស់យើងបន្តទៀតពាក្យនេះអន្តរ walk ថ្នាក់វាជាកិរិយាប្រែថាដើរពាក្យនេះអន្តរ will ថ្នាក់វាជាកិរិយាប្រែថានឹងពាក្យនេះ against ណាក់វាជា preposition បាទជាធ្នាក់ហើយប្រែថាទល់នឹងប្រឆាំងនឹងអូខេ again fight នេះក្នុងរៀនយើងមិញគឺគេអានថា fault វាជា past simple ប៉ុន្តែយើងអត់ដឹងថា past simple ជាអីទេព្រោះយើងអត់បានរៀនណាប៉ុន្តែយើងនេះពាក្យដើមនេះគឺ fight ប្រែថា we ឬក៏ប្រយុទ្ធពាក្យនេះenemy ប្រែថាសត្រូវសត្រូវវាមិនល្អទេបាទ
make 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 ក្នុងមេរៀនយើង made បាទវាជា passive form អានេះពាក្យដើមវា base form វា make ប្រែថាធ្វើឬក៏បងកើតបាទបន្តទៀតមកខាត់ទៅយូរបាទ yesterday yesterday នេះ adverb ដាក់វាជា adverb ប្រែថាកាលពីម្សិលមិញអូខេបន្តទៀតទៀតនេះអានថា carefully carefully ដាក់វាជា adverb ប្រែថាយ៉ាងប្រុងប្រយ័ត្នអូខេពីនេះវិញអានថា quickly quickly ដាក់វាជា adverb ប្រែថាយ៉ាងលឿនឬក៏យ៉ាងឆាប់រហ័សបាទបន្តទៀតពីនេះអាន soon soon ដាក់ជា adverb ប្រែថាឆាប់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 នេះbravely bravely bravely ប្រែថាយ៉ាងក្លាហានពីនេះអានថា slowly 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 ប្រែថាយ៉ាងយឺតយឺតយ៉ាងយឺត badly badly ដាក់វាជា adverb បាទប្រែថាយ៉ាងអាក្រក់ឬក៏ដោយអាក្រក់ដោយមិនល្អបាទ badly ពីនេះអានថា merrily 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 ប្រែថាយ៉ាងសប្បាយរីករាយស្មើនឹង happily ពីនេះអានថា generally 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 ប្រែថាដោយទូទៅcorrectly correctly ប្រតាយ៉ាងត្រឹមត្រូវ suddenly suddenly ប្រតាយ៉ាងរហ័សភ្លាមភ្លាម noisily noisily ប្រតាយ៉ាងអឹកធឹកយ៉ាងអ៊ូអរបាទ noisily នឹងមានថាអ៊ូអរយ៉ាងអ៊ូអរច្រើន noisily silently silentlySilently ប្រែថាយ៉ាងស្ងៀមស្ងាត់ Softly Softly យ៉ាងទន់ភ្លន់ឃើញថា adverb ច្រើនមានអក្សរ L និងអក្សរ Y ខាងចុងមិនចឹងអីបាទចុងឃើញថា adverb ជាច្រើនវាមានអក្សរ L និង Y ខាងចុងនេះជា adverb ហើយខាងចុងតែមិនមែនជានិចនោះទេណាវាគ្រាន់តែភាកច្រើនចុង adverb ខ្លះក៏មិនមាន ly នៅខាងចុងដែរបាទដូចជា hard hard ប្រែថាយ៉ាងធ្ងន់ឃើញទេអត់មាន l ខាងចុងទេ ly នៅខាងចុងទេចុងយើងសង្កត់សង្កល់ថាភាកច្រើន adverb ច្រើនតែមាន ly នៅខាងចុងមិនចឹងអីតែវាមិនមែនទាំងអស់ទេបាទយើងត្រូវចងចាំច្រើនដូចជា fast fastប្រែថាយ៉ាងប្រញាប់យ៉ាងលឿនគេណាអត់មាន l ខាងចុងទេណាពាក្យនេះ well well ប្រែល្អឬក៏យ៉ាងល្អ here here ទីនេះគេណាអត់មាន l y ខាងចុងទេ there there ប្រែថាទីនោះ today today ប្រែថាថ្ងៃនេះ yesterdayyesterday ប្រកាសពីម្សិលមិញ sweetly sweetly ប្រយ៉ាងផ្អែមយ៉ាងពីរោះ tomorrow tomorrow ថ្ងៃស្អែក tomorrow ថ្ងៃស្អែកដែរបាទ sing sing ប្រច្រៀង speak speak ប្រធាននិយាយ write writeប្រែថាសរសេរតែងនិពន្ធ exercise exercise ប្រែថាលំហាត់ live live ប្រែថារស់នៅ work work ប្រែថាធ្វើការ ទីនេះអានថា must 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 ប្រែថាត្រូវតែthem them
นียมเปรตกรมบัสเมเรียนนี้คือจบแต่ปนังเฮยมันหนึ่งมาจบซูมในตอนออกนี้ช่วยจด subscribe ทำไปจะตัวบานเมเรียนทำไมมันต่อเตียดบาสซูมออกคน